ងាយងាយទេបងប្អូនអរគ្នាអាចធ្វើបានដោយខ្លួនឯងឥឡូវយើងធ្វើការដោះកុងដេចអ្នកនរគ្នានេះជាម្ញងរបស់វាហើយនៅក្នុងដៃខ្ញុំនេះគឺជាកុងដេចរបស់បងប្អូនអរគ្នា OK ស្នេហ៍បងប្អូនអរគ្នាស្វាគមន៍មកកាន់ Channel YouTube របស់ខ្ញុំបាទ CYK បាត់មុខមួយរយៈដល់ពេលបងប្អូនអ្នកបានធ្វើវីដេអូចែកជូនបងប្អូនទស្សនាអញ្ចឹងណាឥឡូវតនេះក៏ឆ្លៀតមកតប comment របស់ម្នាក់ដែលគាត់បាន comment ជានៅក្នុង Channel YouTube របស់ខ្ញុំបានអញ្ចឹងខ្ញុំធ្វើការធ្វើវីដេអូតប comment របស់គាត់នៅថ្ងៃនេះតោះឥឡូវយើងធ្វើការតប comment គាត់បាទនេះជា comment ដែលគាត់បាន comment ណាអ្នកនរគ្នាគឺគាត់ comment ថាបងសុំសួរមួយដេរបស់ខ្ញុំ ដេទៅលន់ក្រាក់ក្រាច់ម្ដងឆេះម្ដងអត់ឧបករណ៍ដែលយើងត្រូវមានទល់វា auto ក៏ដូចជាធូបសាម្ដងអ្នកនរគ្នាហើយនេះគឺជាតកាបមួយសម្រាប់បងប្អូនដែលនៅទាំងដុំយើងអាចមានសោលេខ8ម្ដងទៀតអ្នកនរគ្នាអាចដោះបានទេហើយយើងកុំភ្លេចនេះមានទល់វា auto នេះមួយអ្នកនរគ្នាដើម្បីធ្វើការដោះណាឥឡូវខ្ញុំធ្វើការដោះប្រឡំចេញសិនអ្នកនរគ្នា ហើយជាធម្មតាទល់វិញយើងត្រូវការវាយអ្នកនរគ្នាតែដោយសារតែខ្ញុំបធូរវាហើយអញ្ចឹងខ្ញុំអត់ត្រូវការយកខ្ញុំមកវាយទល់វិញទៀតទេអ្នកនរគ្នាបើមិនជាបើអ្នកនរគ្នានៅតាំងត្រូវការធ្វើការយកទល់វិញនេះវាយណាញូទៅបានចេញប្រឡងហ្នឹងអ្នកនរគ្នាហ្នឹងហើយឥឡូវយើងធ្វើការយកប្រឡងវាចេញអ្នកនរគ្នាហើយនេះជាកលៈដែលយើងត្រូវដោះអ្នកនរគ្នាកលៈនេះហើយនេះជាព្រាអ្នកនរគ្នាអាចដោះព្រានេះចេញមកយើងមានធូបផ្សានេះដើម្បីសម្រាប់ឆ្កឹះព្រាអ្នកនរគ្នានេះជាព្រារបស់វាណាយើងធ្វើការឆ្កឹះព្រានឹងចេញមកអ្នកនរគ្នាដើម្បីដោះយកម្ញងនឹងចេញណាឥឡូវយើងធ្វើការយកព្រានឹងចេញសិនអ្នកនរគ្នានេះជាព្រារបស់វានេះយើងធ្វើការដោះព្រានឹងចេញអ្នកនរគ្នាដើម្បីយើងយកម្ញងនឹងចេញមកយកម្ញងនឹងចេញហើយយើងធ្វើការយកត្រសើវាចេញទៀតអ្នកនរគ្នាហើយនេះជា ឡតដែលនៅលើមីញងហ្នឹងញ៉ាំដាក់ទុកជាមួយពេលហើយនេះអឺជាសើរបស់វាអ្នកនរគ្នាយើងយកសើនឹងចេញណាបន្ទាប់មកយើងធ្វើការហែកវាចេញអ្នកនរគ្នាបើសិនជាវានៅទាំងសនំក៏យើងតែដោះបានអ្នកនរគ្នាត្រូវការដោះប្រឡងវែងពីគ្រាប់ចេញហើយយើងធ្វើការដកវាមកចូលដល់កងដេចហើយនេះជាលែបុករបស់វាអ្នកនរគ្នាឥឡូវយើងមកធ្វើការដកកងដេចវាចេញជាមួយនឹងខ្ញុំទាំងអស់គ្នានេះជាកងដេចអ្នកនរគ្នានេះគឺជាប្រូលប្រូកងដេចអ្នកនរគ្នាជាប្រូលបុកប្រូបុកអ្នកនរគ្នាឥឡូវយើងធ្វើការដកសើនិងប្រូបុកនឹងចេញដើម្បីយើងដកកងដេចនឹងចេញអ្នកនរគ្នាឥឡូវយើងដកចេញហើយកងដេចនេះគឺយើងធ្វើការដកចេញបានហើយហើយនេះជាមីញងដែលអូសកងដេចអ្នកនរគ្នាយើងឥឡូវយើងមកធ្វើការមើលកងដេចអ្នកនរគ្នានេះកងជាកងដេចអ្នកនរគ្នាហើយវាមានអីច្រើនទេអ្នកនរគ្នានៅខាងក្នុងហ្នឹងគឺមានតែឃ្លីប្រហែលគ្រាប់ពីអ្នកគ្នា3 4គ្រាប់ទេហើយតែវារះក្រាក់ក្រាក់យពីយើងដេហើយអ្នកនរគ្នាត្រូវការគឺត្រូវតែដូរកងដេចនេះចោលហើយអ្នកនរគ្នាព្រោះយើងអាចធ្វើវាបានទេអ្នកនរគ្នាហើយសម្រាប់កងដេចនេះអ្នកនរគ្នាអាចទៅរកនៅកន្លែងជាងភ្លើងអ្នកនរគ្នាគេអាចមានលក់ថ្មីឬក៏គេអាចនឹងមានតជុកចឹងអ្នកនរគ្នាគេនឹងលក់ឲ្យយើងហើយហើយសម្រាប់ខ្ញុំខ្ញុំមានតែមួយគ្រាប់ហ្នឹងអ្នកនរគ្នាដោយសារតែដេពីមុនពីមុនមកខ្ញុំកាប់សាច់ដាក់ឲ្យគេអស់អញ្ចឹងអ្នកនរគ្នាសល់តែមួយនេះគឺសម្រាប់យកមកធ្វើវីដេអូចែកឲ្យបងប្អូនទស្សនាទាំងអស់គ្នាអញ្ចឹងណាតបនៅ comment របស់បងដែលគាត់បាន comment នៅក្នុងវីដេអូរបស់ខ្ញុំអញ្ចឹងណាឥឡូវយើងនឹងធ្វើការឡឲ្យអ្នកនរគ្នាមួយបន្តិចនេះគឺជាកុំដេចពេលដែលវាដំណើរការទាញមីញងនឹងចូលគឺវាវិលអូសអ្នកនរគ្នាតើវាអត់ដំណើរការគឺវារះក្រាក់ក្រាក់អ្នកនរគ្នាលន់ក្រាក់ក្រាក់ហើយបដាងអីនៅសារអ្នកនរគ្នាបដាងវាបើខ្ញុំទុកໄວកាប់សាច់ដូរទៀតអ្នកនរគ្នាបដាងនេះគឺវានៅផាការបានណានៅស្អាតអត់មានអាឡុងទេអ្នកនរគ្នាគឺយើងរំវិលមើលអីទៅវានៅស្អាតទាំងអស់អ្នកនរគ្នាណាហើយសម្រាប់នេះជាកងដេចអ្នកនរគ្នាមួយដុំហ្នឹងឯងបើសិនជាបងប្អូនដូរកងដេចវាយយកបដាងវាយកមកទុកផងបងប្អូនអរគ្នាយើងទុកបណ្ដងឲ្យក្រោយទៀតណាបដាងហ្នឹងវាអាចនឹងបែកដែរហើយនេះគឺជាអាឡែបុកវាអ្នកនរគ្នានេះយើងដាក់អញ្ចឹងណាពេលវាបុកគឺវាបុកបែបហ្នឹងឯងអ្នកនរគ្នាឃើញទេបងប្អូនអរគ្នាអាចមើលតាមវីដេអូនេះហើយធ្វើដោយខ្លួនឯងបងប្អូនអរគ្នាវាមានពិបាកទេបើចង់ដូរកងដេចយើងដូរតែមួយដុំនឹងចោលទេអ្នកនរគ្នាបើសិនជាយើងទិញកងដេចមកពីគេមកមកទឹកគេអត់មានផ្ដាងអត់មានអីបងប្អូនអរគ្នាអាចវាយយកផ្ដាងនឹងយកមកដាក់វិញមកតែបើសិនជាឧទាហរណ៍ថាយើងទិញមកបានផ្ដាងមកអីយើងទុកផ្ដាងនេះកាប់សាច់អ្នកនរគ្នាហើយយើងយកផ្ដាងគេដាក់ទៅអីទៅឲ្យតែវានៅណែនអញ្ចឹងណាឥឡូវខ្ញុំធ្វើការរៀបវាចូលវិញអ្នកនរគ្នាធ្វើការរៀបវាចូលវិញដើម្បីឲ្យបងប្អូនអរគ្នាថាដឹងថាយើងរៀបធ្វើម៉េចអីចឹងណានេះយើងធ្វើការវាយមួយញ៉ាំកងដេចនេះចូលវិញហើយ យើងធ្វើការរើអាម្ញងតូចនេះដាក់វិញមកអ្នកនរគ្នាហ្នឹងហើយវាមានអីច្រើនទេគឺងាយស្រួលទេក្នុងការធ្វើអ្នកនរគ្នាគ្រាន់តែយើងមានតែឧបករណ៍ដូចជាទល់វី auto ជាមួយនឹងសោលេខ8មកគ្រាប់មកអាចធ្វើបានអ្នកនរគ្នានឹងធូបម្ដងធូបសុកខ្សែយើងអ្នកនរគ្នាយើងធ្វើការវាយវាទៅបែបមកដើម្បីធ្វើការដាក់កោះនៃព្រាហ្នឹងអញ្ចឹងណាអ្នកគ្នាឥឡូវខ្ញុំធ្វើការរៀបវាចូលវិញបងប្អូនអរគ្នាយើងដាក់ឡតក៏ដូចជាដាក់អឺបញ្ញងវាចូលវិញដើម្បីធ្វើការវាយវាដាក់ព្រាវាចូលវិញអញ្ចឹងណាបងប្អូនអរគ្នាហើយបន្ទាប់មកយើងដាក់ ressort វាផងដែរបងប្អូនគ្នាកុំភ្លេចដាក់ ressort វាចូលផងដើម្បីយើងឲ្យវាធាក់ស្រួលណានេះហើយសម្រាប់បងប្អូនអរគ្នាដែលមើលវីដេអូនេះហើយប្រហែលជាអាចទៅធ្វើនៅគ្នាវាមានលុយពិបាកទេគឺស្រួលធ្វើដែរទេអ្នកនរគ្នាគ្រាន់តែថាយើងត្រូវការមានសោ auto ម្ដងជាមួយនឹងសោលេខ3ម្ដងមកយើងអាចដោះបានអ្នកនរគ្នាតាមប្រភេទ D ដែរបងប្អូនអរគ្នា D ខ្លះវាមានជាប្រភេទសោលេខ10អញ្ចឹងណាហើយ D ខ្លះក៏វាមានប្រភេទសោលេខ8សម្រាប់នេះយើងដាក់បានដាក់ចូលបងប្អូនអរគ្នាឥឡូវយើងធ្វើការបានដាក់ចូលហើយ តែណាបងប្អូនអរគ្នាខ្ញុំធ្វើការដាក់សិនឥឡូវវាចូលដល់គ្នាយើងមកឲ្យវាចូលដល់ស៊ុបមកបងប្អូនអរគ្នាមានសោគ្រាប់បែរជាលេខជាលេខ19អីណាបងប្អូនអរគ្នាអាចយកមកវាយវាដើម្បីវាចូលបានគឺងាយស្រួលទេបងប្អូនអរគ្នាមើលតាមវីដេអូនេះទៅបងប្អូនអរគ្នានឹងចេះធ្វើដោយខ្លួនឯងនឹងធ្វើបានដោយខ្លួនឯងហើយសម្រាប់វីដេអូនេះគឺចែករំលែកជូនបងប្អូនបានទស្សនាអញ្ចឹងណាហើយនឹងតាម comment បងប្រុសដែលគាត់បាន comment នៅក្នុងវីដេអូរបស់ខ្ញុំអញ្ចឹងណាក្នុងវីដេអូរបស់ខ្ញុំធ្វើ day មុនហ្នឹងអញ្ចឹងគាត់ comment ខ្ញុំក៏ធ្វើការតបនៅវីដេអូនេះអញ្ចឹងណាបងប្អូនអរគ្នាឥឡូវយើងធ្វើការចាប់ចូលវិញណាហ្នឹងហើយអត់មានអីច្រើនទេបងប្អូនអរគ្នាគឺមានតែប៉ុណ្្នឹងហើយឥឡូវយើងធ្វើការចាប់ចូលវិញយើងការចាប់ប្រឡងចូលវិញហើយជាចុងក្រោយក៏សូមអរគុណបងប្អូនដែលតែងតែ comment នៅក្នុង channel YouTube របស់ខ្ញុំបាទសំហេ KH ណាហើយសម្រាប់បងប្អូនដែលចង់មានចម្ងល់អីអាច comment ចូលនៅក្នុង channel របស់ខ្ញុំបាទមួយនេះបានណានៅមាន comment ជាច្រើនទៀតខ្ញុំអត់ទាន់បានតបអញ្ចឹងណាដែលប្រហែលជាចូលឆ្នាំហើយបងប្អូនអរគ្នាខ្ញុំនឹងមានពេលវេលាធ្វើវីដេអូចែកឲ្យបងប្អូនទស្សនាទៀតសម្រាប់បងប្អូនដែល comment មុនមុនប្រហែលជាចូលឆ្នាំហើយទៅមានពេលធ្វើចែកជូនបងប្អូនបានទស្សនាសម្រាប់ឥឡូវយើងកំពុងតែគៀកចូលឆ្នាំផងរវល់អ្នកនរគ្នាអញ្ចឹងអត់បានធ្វើវីដេអូចែកជូនបងប្អូនទេចាំចូលឆ្នាំហើយខ្ញុំបាននឹងធ្វើវីដេអូថ្មីថ្មីដើម្បីឲ្យបងប្អូនបានទស្សនាអញ្ចឹងទៅហើយបើបងប្អូនបានទស្សនាហើយកុំភ្លេចជួយចុច like និងជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីពី Channel YouTube របស់ខ្ញុំបាទសៀវហៃ KH ផងជាចុងក្រោយក៏សូមអរគុណដល់បងប្អូនដែលតែងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សូមអរគុណក៏ដូចជាសូមជម្រាបលាអរគុណច្រើន។